ទூបីมันមានដីទំនេរនៅជុំវិញផ្ទះក៏អាចដាំដំណាំលើដំបូលនិងទទួលបានទិនផលល្អដែរលោកសេរីប៊ុនធឿនហៅហ៊ីតុយជាអ្នកដែលមានចំណូលចិត្តលើការដាំដុះនិងបានរៀបចំដីដាំដំណាំនៅលើដំបូលផ្ទះមួយរូបបានចែករំលែកថាការដាំដំណាំទூបីมันមានដីធំសម្រាប់ដាំក៏យើងអាចឆ្នៃដាំបានទៅតាមលក្ខភាពនិងទំហំដីជាក់ស្ដែងផ្ទះខ្ញុំមានដាំដំណាំលើដំបូលផ្ទះច្រើនមុខ ហើយអ្វីដែលសំខាន់នៅក្នុងការជ្រើសរើសទីតាំងគឺរើសយកកន្លែងណាដែលមានផលលើសម្រាប់រោគជាតិលួតលាស់បានល្អប្រើប្រាស់ផើងឬធុងទឹកសុតសម្រាប់ដាំព្រោះវាចំណាយអត្ថវិការតិចឬប្រើថ្នើដាំដែលធ្វើពីឈើឬដីក៏បានលោកបន្តឲ្យដឹងថាដំឡូងដែលលោកដាំរួមមានសាឡាត់ស្រួយសាឡាត់ប្រេស៊ីលស្ពៃក្តោបខាត់ណាពេញប៉ោះមទេត្របវែងត្របខ្លៃស្លឹកក្រីជីរ៉ូស្មារីខាល់ស្លឹកបាសដាំងប់ ដាំកន្ត្រោបបន្លែផ្អែមក្រសាំងទៀបស្អំក្រៅពីនេះក៏មានរុក្ខជាតិហូបផ្លែដូចជាជេកក្រូចឆ្មាក្រូចឆ្មាលឿងក្រូចតែជ្រូកក្រូចជប៉ុនក្រូចសាយណាំផឹងមកកតឿត្របែកចំពូរមច្ចូព្រឹកត្រលឹងតឹង black berry strawberry ពุทរាបីរចជាតិពุทរាគីឡូនិងមូនផងដែរសម្រាប់បច្ចេកកទេសវិញលោកបានប្រាប់ឲ្យដឹងថាក្នុងករណីដាំលើដំបូលផ្ទះបែបនេះ គេអាចប្រកបស្បៃដើម្បីកាត់បញ្ថយកម្ដៅធ្វើឲ្យសុខជាតលូតលាស់ល្អសំឡងមុំនិងអាកាសធាតុដែលវាអាចរស់បានយ៉ាងល្អបន្ថែមពីលើនេះក៏អាចប្រើវិធីដំដំណាំសរីរាងដោយមិនប្រើជីគីមីប្រើបច្ចេកទេសไฮเทកដោយការប្រារプラប្រព័ន្ធស្រេចស្រាប់ស្វ័យប្រវត្តិពោលគឺมันបារំខ្លាញ់ដំណាំគ្មានអ្នកសាច់ទឹកអួយនោះទេគួរជាថាមូលហេតុដែលលោកស្រេចចិត្តដំដំណាំខ្លួនឯងគឺដើម្បីកំសាន្តផងបានធូរស្បើយពីភាពតានតឹងពេលហត់នឿយ ឬធុញនឹងកាំងងារម្យ៉ាងទៀតការដាំដំណាំនេះក្រៅពីការកំសាន្តអារម្មណ៍វាក៏ទៅទៅបាននៅបន្លាយផ្លែឈើធម្មជាតិគ្មានជាតិគីមីនិងអាចកាត់បន្ថយចំណាយក្នុងគ្រួសារផងដែរ